អរគុណបងប្អូនទាំងអស់គ្នាយើងចាប់ដើមពីរៀនបន្តទៀតណាកូនណាថ្ងៃនេះយើងចូលវិធីបូកដល់រង្វាន់ទំនុនដូចជាកូនមើលគេឲ្យយើង3គីឡូក្រាម200ក្រាមបូកនឹង9គីឡូក្រាម60ក្រាមឲ្យគេជាគីឡូក្រាមណាអញ្ចឹងគេបូកហ៎0បូក0 0 0បូក6 6 2អត់មានទៀតម្លាក់មកនិយាយគីឡូក្រាមបីបូកនឹង4 7ណាបងណាអញ្ចឹងបើថ្ងៃយើងបូកហើយវានឹងហេណែ2គីឡូក្រាម260ក្រាមប៉ុន្តែឲ្យយើងធ្វើទៅជាគីឡូក្រាមគាត់ត្រូវធ្វើមិនគាត់ដឹងហើយថាក្នុង1ក្រាមវាស្មើនឹង1លើ1000គីឡូក្រាមបើអញ្ចឹងយើងបូកឲ្យយើងត្រូវយកលេខ260ក្រាមនេះយើងបំបែកវាទៅជាគីឡូក្រាមពេលណាយើងយក260ចែកនឹង1000យើងឃើញ0.26គីឡូក្រាមណាបើយើងមើលក្នុងលេខនេះទេអញ្ចឹងយើងបូកមកឃើញ7គីឡូក្រាម260ក្រាមអញ្ចឹងវាស្មើនឹង7គីឡូក្រាមបូកនឹង260ក្រាមវាស្មើនឹង7គីឡូក្រាមបូកនឹង0.26មួយលើនេះលេខនេះម៉ែត្រណាណាស្មើនឹង0.26គីឡូក្រាមឃើញ7.26គីឡូក្រាមដូច្នេះលេខ3គីឡូក្រាម200ក្រាមបូកនឹង4គីឡូក្រាម60ក្រាមស្មើនឹង7.26គីឡូក្រាមណាអ្នកជឿថាកូនវាស្រួលបន្តែអ្នកគូសុំអ្នកគូថានេះកូនខ្លះក៏បាត់ទៅឆានតិចណាមិនបានលេខនេះ200បូក60លេខនេះកាលណាយើងបូករង្វាន់ទំនុនឬក៏រង្វាន់ប្រវៃគេបូកដាក់ចំណាយណាគីឡូក្រាមបូកដាក់គីឡូក្រាមក្រាមបូកដាក់ក្រាមណាអញ្ចឹងអាណា200បូក60វាទៅចូលចាស់ណាបងណាចូលដល់ចំណាយខវិធី10វិធី10ក៏ដូចដល់យើងហ្នឹងណាណាដូចលេខនេះ0ដល់0ដល់0 0 5ដល់3ដល់2 7ដល់4ដល់3ហ៎3ដាក់1ដសំ2ណាដូចនេះក្នុងលេខនេះ2គីឡូក្រាម320ក្រាមអញ្ចឹង2គីឡូក្រាម420ស្មើនឹង2គីឡូក្រាមបូកនឹង435នឹងលេខវាស្មើជា
ាន1គីឡូក្រាមវាមាន1000ក្រាមអញ្ចឹង2គីឡូក្រាមស្មើនឹង2ក្រាមគីឡូក្រាមគុណនឹង1000អញ្ចឹងវាស្មើ2000ក្រាមហ្នឹងណាយកបបោក330ក្រាមយើងឃើញ2430ក្រាមដូចនេះលេខដកយើងណាណា3គីឡូក្រាម750ក្រាមដកនឹង1គីឡូក្រាម320ក្រាមយើងស្មើ200 2430ក្រាមហ្នឹងលេខដកយើងចាំហើយកូនគួរលំហាត់ទេអ្នកផងណាកូនណាហើយនឹងកិច្ចការផ្ទះតែកូនគួរលំហាត់កូនបំពេញកិច្ចការផ្ទះយើងកិច្ចការផ្ទះយើងកូនគួរលំហាត់ទំព័រអាយ6ណាណាកូនបំពេញ